ខ្ញុំធ្លាប់ឃើញតាំងពីឆ្នាំ2005 2006ពេលខ្ញុំមកនៅនឹងដបងកោះហ្នឹងដែរតែបន្ទាប់ពីហ្នឹងមកគឺអត់ដែរដែរទេហើយទៅតាប្រហែលថ្ងៃនេះគឺដែរដែរពីខាងមុខទីពេលមកនោះខាងលិចបឹងហើយដែរមកខាងកើតវិញឥឡូវគឺមកផ្លូវនេះគឺយ៉ាងកោះហ្នឹងដែរមកហើយធំមែនតើមកដូចដល់នេះឃើញរូបយ៉ាងគឺទៅអស់ចាមែនតើមកដើមឈើធំប៉ុន្តែអាចដែរទៅលើទឹកបានហើយវាចាក់រឹសតែមិនទេមូខ្មាញ់កដាញ់ចောက်គ្នាទៅគាត់តែទៅផែមើលទស្សនភាពទឹកបឹងទៅថាឡើងមែនតើមកបន្ទាប់ពីមេឃភ្លៀងប្រហែលថ្ងៃហ្នឹងហើយកោះហ្នឹងដែរខាងនោះមកដែរខាងនោះមករហូតមកដល់ខាងនេះនេះកងធំមែនតើណាធំណា